ខ្ញុំម៉ែរងថ្ងៃគឺជាគ្រូបរៀនត្រូវការសរសេរឲ្យនិយាយជារៀងរាល់ថ្ងៃអក្សរសរសេរចំណាយពេលវេលាប៉ុន្តែសរសេរអត់ស្អាតសិស្សមើលអត់យល់ទេដូចពិបាកណាស់ធ្វើម៉េចណាដឹងម៉េចទេបរៀនសិស្សក៏អត់ទៅមុខឯសុខភាពហ្នឹងក៏ធ្លាក់ចុះទៀតគួរធ្វើម៉េចដើម្បីដោះស្រាយនៅបញ្ហាមួយនេះសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់យុគសម័យថ្មីនៃបច្ចេកវិទ្យា AI ថ្ងៃនេះខ្ញុំសូមណែនាំនៅបច្ចេកវិទ្យា AI ដ៏អស្ចារ្យមួយ គឺជាមួយនឹង Hikvision Interactive Flat Panel គឺជាក្តារខៀនឆ្លាតវៃ Digital All in One តែម្ដង ចាហើយឧបករណ៍មួយនេះផងដែរក៏មកជាមួយនៅអង្គចងចាំ RAM 8 GB ទំហំផ្ទុកក្នុងម៉ាស៊ីន128 GB ដែលលោកអ្នកអាចធ្វើការផ្ទុកនៅឯកសារផ្សេងៗបើកម្មវិធីបានជាច្រើននិងធ្វើប្រតិបត្តិការបានយ៉ាងរហ័សទាន់ចិត្តតែម្ដងវាក៏ភ្ជាប់មកជាមួយនៅរន្ធផតយ៉ាងសម្បូរបែបទាំងខាងមុខនិងចំហៀងជាពិសេសគឺវាមានរន្ធ HDMI out សម្រាប់តភ្ជាប់ទៅនឹងអេក្រង់ផ្សេងទៀត ហើយក៏មានរន្ធ USB និង port network ផងដែរ ចំណុចសំខាន់ដែលជាកម្មវិធី built-in មកស្រាប់នោះគឺកម្មវិធីឈ្មោះថា Whiteboard វាមានមុខងារជាច្រើនសម្រាប់ជួយសម្រួលទៅដល់ការបង្រៀនក៏ដូចជាការបែងចែកក្តារខៀននិងឧបករណ៍សម្រាប់គណិតវិទ្យាដូចជាដេឈានបន្ទាត់ជាដើម ក៏ប៉ុន្តែអ្វីដែលធ្វើឲ្យ Hikvision Interactive Flat Panel មានលក្ខណៈពិសេសជាងគេក្នុងយុគសម័យ AI នេះគឺដោយសារតែវាមានមុខងារទាំង3នេះមួយគឺមុខងារ Wonder Omni Function គឺជាជំនួយការវៃឆ្លាតតើលោកអ្នកធ្លាប់ចង់បានជំនួយការផ្ទាល់ខ្លួនពេលលោកអ្នកកំពុងបង្រៀនឬក៏ធ្វើការប្រជុំដែរឬទេ Wonder Omni អាចធ្វើរឿងនេះបានដោយលោកអ្នកគ្រាន់តែចុចទៅលើមុខងារនេះអ្នកអាចសួរឬស្វែងរកព័ត៌មានផ្សេងៗបានភ្លាមតែម្ដងឧទាហរណ៍អ្នកត្រូវការរូបភាពឬទិន្នន័យបន្ថែមអំឡុងពេលប្រជុំ Wonder Omni នឹងស្រាវជ្រាវនិងបង្ហាញជូនលោកអ្នកនៅលើអេក្រង់ដោយផ្ទាល់ដោយលោកអ្នកមិនចាំបាច់ប្ដូរទៅបើក browser ផ្សេងឡើយវាជួយពង្រីកចំណេះដឹងនិងធ្វើការបង្រៀនកាន់តែសម្បូរបែប ចំណុចទី2 AI Identify មុខងារនេះនឹងជួយឲ្យកិច្ចប្រជុំឬការបង្រៀនរបស់អ្នកកាន់តែមានភាពជំនាញនិងលេចធ្លោជាងមុនដោយអ្នកគ្រាន់តែគូររង្វង់ទៅលើកម្មវិធីណាមួយនៅលើអេក្រង់នោះ Wonder AI នឹងចាប់យករូបភាពឬអត្ថបទដោយស្វ័យប្រវត្តិដើម្បីផ្ដល់ព័ត៌មានលម្អិតដល់អ្នកលើសពីនេះវាក៏អាចជួយអ្នកក្នុងការបង្កើតសំណួរស្រដៀងៗគ្នានិងបង្កើតប្រយោគឧទាហរណ៍ផ្សេងៗសម្រាប់ប្រើប្រាស់ក្នុងថ្នាក់រៀនបានយ៉ាងមានប្រសិទ្ធភាព ឯ3គឺជាមុខងារ AI Note Function គឺជាមុខងារក្នុងការកត់ត្រាដោយ AI ដោយមុខងារនេះនឹងដំណើរការដូចជាលេខាផ្ទាល់ខ្លួនរបស់អ្នកវានឹងស្ដាប់សំឡេងក្នុងការប្រជុំហើយបំលែងទៅជាអក្សរដោយស្វ័យប្រវត្តិតែម្ដងអ្វីដែលពិសេសជាងនេះគឺវាអាចសង្ខេបខ្លឹមសារសំខាន់ៗពីការប្រជុំឬការបង្រៀនរបស់អ្នកទុកជាឯកសារ Digital ឲ្យបានថែមទៀតផងមុខងារបន្ថែមគឺជាការតភ្ជាប់ចំណុចសំខាន់បន្ទាប់គឺ Wonder Case វាអនុញ្ញាតឲ្យ case អេក្រង់ពីកុំព្យូទ័រឬពីទូរស័ព្ទរបស់យើងទៅកាន់ interactive display បានយ៉ាងងាយស្រួល ឥឡូវនេះយើងមកពិនិត្យមើលរូបរាងខាងក្រៅឲ្យកាន់តែច្បាស់ Hikvision ប្រើប្រាស់នៅលោហៈធាតុ Industrial Grade អាលុយមីញ៉ូមដែលមិនត្រឹមតែផ្ដល់ភាពរឹងមាំនិងសោភ័ណភាពប៉ុណ្ណោះទេប៉ុន្តែវាមានសមត្ថភាពបញ្ចេញកម្ដៅបានយ៉ាងល្អបំផុតទោះបីជាអ្នកបើកដំណើរការពេញមួយថ្ងៃក៏ដោយចំណុចដែលអស្ចារ្យបំផុតគឺអេក្រង់ 4K Ultra HD ដែលប្រើប្រាស់បច្ចេកវិទ្យា Zero Gap Bonding បច្ចេកវិទ្យានេះលុបបំបាត់ចន្លោះខ្យល់រវាងកញ្ចក់និងបន្ទះ LCD ធ្វើឲ្យរូបភាពបង្ហាញឡើងមកហាក់ដូចជានៅលើផ្ទៃកញ្ចក់ផ្ទាល់តែម្ដងពណ៌កាន់តែស្រស់និងកាត់បន្ថយការចំណាំងផ្លាតបានយ៉ាងមានប្រសិទ្ធភាពលើសពីនេះអេក្រង់នេះការពារដោយកញ្ចក់ anti-glare 4មីលីម៉ែត្រ និងបច្ចេកវិទ្យា Eye Protection ដែលកាត់បន្ថយពន្លឺពណ៌ខៀវបានរហូតទៅដល់90%ការពារភ្នែករបស់អ្នកពីភាពនឿយហត់ចំពោះការប្រជុំតាមវីដេអូកាមេរ៉ា 4K AI នឹងដើរតួជាជំនួយការដ៏ឆ្លាតវៃរបស់អ្នកមុខងារ Auto Framing នឹងកែសម្រួលប្លង់ឲ្យឃើញអ្នកចូលរួមគ្រប់គ្នាជានិច្ចហើយ Speaker Tracking នឹង zoom ទៅរកអ្នកដែលនិយាយដោយស្វ័យប្រវត្តិផ្ដល់បទពិសោធន៍ប្រជុំដូចជាការប្រជុំផ្ទាល់មុខប្រព័ន្ធសំឡេងក៏មិនធម្មតាដែរវាមាន8 array microphone ចំនួនថ្មីដែលអាចស្រូបយកសំឡេងបានយ៉ាងច្បាស់ក្នុងរង្វង់8ម៉ែត្រនិងមានបច្ចេកវិទ្យា AI noise reduction ដើម្បីលុបសំឡេងរំខានជុំវិញដូចជាសំឡេងចុចប៊ិចឬក៏សំឡេងកៅអីជាដើមក្រោយបញ្ចប់ការប្រជុំអ្នកមិនចាំបាច់កត់ត្រាឲ្យហត់ឡើយអ្នកគ្រាន់តែ scan QR code ដើម្បីទាញយកឯកសារទាំងអស់នៅក្នុងទូរស័ព្ទដៃគឺបានភ្លាមៗតែម្ដងជាមួយប្រព័ន្ធសុវត្ថិភាពទិន្នន័យកម្រិតខ្ពស់អ្នកអាចជឿជាក់បានថារាល់ព័ត៌មានរបស់អ្នកនឹងត្រូវបានការពារយ៉ាងល្អបំផុត សម្រាប់លោកអ្នកដែលត្រូវការក្នុងការប្រើប្រាស់ក្នុងការប្រជុំអនឡាញលោកអ្នកក៏អាចទិញជា package បានដែរក្នុងនោះមានទាំងកាមេរ៉ាហើយនិង microphone ទៀតផងជាទូទៅយើងតែងតែឃើញគេប្រើប្រាស់ Smart TV ដើម្បីជំនួសឲ្យឧបករណ៍ទាំងនេះក៏ប៉ុន្តែវាមិនអាចជំនួសទៅលើការងាររបស់យើងបានពេញលេញដូចជា interactive display មួយនេះទេសរុបសេចក្តីមកឧបករណ៍មួយនេះវាដើរតួជំនួសទាំងក្តារខៀនជំនួសទាំង Smart TV ព្រមទាំងបន្ថែមមកជាមួយនៅបច្ចេកវិទ្យា AI ដ៏ទំនើបថែមទៀតផងសាកល្បងប្រើជាមួយនឹងឧបករណ៍នេះខ្ញុំជឿជាក់ថាអាចជួយសម្រួលការងាររបស់លោកអ្នកបានច្រើនខ្លាំងមែនទែនដែលមានលក់រាប់បណ្ដាហាងចែកចាយទាំងអស់របស់ក្រុមហ៊ុន ECI Distribution ទូទាំងប្រទេសកម្ពុជាដែលមានអាសយដ្ឋាននិងលេខទូរស័ព្ទដូចខាងក្រោម។